ឬរស្័យជុំហ្នឹងហើយអាស័យជុំនេះជុំចិត្តល្អណាហើយចំណុចពិសេសរបស់អាស័យជុំនេះមួយទៀតហ្នឹងគឺម្ដងនេះគឺវាដោះថ្នាំងថ្នាំងស្របសងខាងតែម្ដងហ្នឹងហើយស្អាតមែនតើហើយខ្នាតបតោហ្នឹងហើយនេះគឺរស្័យជុំហ្នឹងហើយអាស័យជុំនេះជុំចិត្តល្អណាហើយចំណុចពិសេសរបស់អាស័យជុំនេះមួយទៀតហ្នឹងគឺម្ដងនេះគឺវាដោះថ្នាំងថ្នាំងស្របសងខាងតែម្ដងហ្នឹងហើយស្អាតមែនតើហើយខ្នាតបតោហ្នឹងហើយនេះគឺរស្័យជុំហ្នឹងហើយអាស័យជុំនេះជុំចិត្តល្អណាហើយចំណុចពិសេសរបស់អាស័យជុំនេះមួយទៀតហ្នឹងគឺម្ដងនេះគឺវាដោះថ្នាំងថ្នាំងស្របសងខាងតែម្ដងស្អាតមែនតើហើយខ្នាតបតោហ្នឹងហើយនេះគឺរស្័យជុំហ្នឹងហើយអាស័យជុំនេះជុំចិត្តល្អណាហើយចំណុចពិសេសរបស់អាស័យជុំនេះមួយទៀតហ្នឹងគឺម្ដងនេះគឺវាដោះថ្នាំងថ្នាំងស្របសងខាងតែម្ដងហ្នឹងហើយស្អាតមែនតើហើយខ្នាតបតោ